្រីយោងបរំខ្វល់យោងច្រមុងពីចឹងបានចាបងនឹងត្រាត្រាយក្រោយថ្ងៃរៀបការចែកយល់ចិត្តគ្នាស្នេហ៍ផែមត្រចឹងឆាដូចបងមុនឡងគង្គាគេងមកពំងាបងត្រកងបីដៃបងជាខ្នាអូនកាយលោកស្រីឋានសួរលោកកៃស្រីហើយនឹងបងស្នេហ៍បរិសុទ្ធផុតគង្គាត្រង់បានទៀងទឹកមុំសុខភមកន្លងវិញមានស្នេហាចាជាកំរងស្នេហ៍អូននឹងបងតាមសួរលោកីទឹកមុំសុខុមកន្លោ